នៅពេលដែលមនុស្សយើងមានក្តីសុខនៅក្នុងខ្លួនណាវាគឺជាកន្លែងមួយវាគឺជាបរិបទមួយដែលនាំជីវិតរបស់យើងណាឲ្យមានគេហៅថារឿងល្អៗមកក្នុងជីវិតមនុស្សដែលគេហៅថាអាចមានសេចក្តីសុខបានលុះត្រាតែអាស្រ័យតែមានមនុស្សម្នាក់ចាដែលចាំជួយដែលចាំមើលថែអញ្ចឹងមនុស្សម្នាក់ហ្នឹងគឺជាអ្នកណាគឺជាខ្លួនឯងបងប្អូនដឹងអត់ការដែលយើងមានផ្លូវចិត្តល្អការដែលយើងមានមេត្តាមានករណាចេញពីក្នុងខ្លួនណាវាធ្វើឲ្យជីវិតរបស់យើងហ្នឹងគឺរីកស្រស់ត្រកាលតែម្ដងចានៅពេលណាដែលយើងធ្វើឲ្យជីវិតរបស់យើងរីកស្រស់ត្រកាលនេះគឺជាពេលវេលាមួយគឺជាម៉ោងមួយដែលមនុស្សទូទៅមិនអាចមានជំងឺបាក់ទឹកចិត្តបានជាទូទៅមនុស្សដែលមានជំងឺបាក់ទឹកចិត្តដឹងអត់គាត់គឺជាមនុស្សម្នាក់ដែលខ្វះជំងឺស្នាមញញឹមអញ្ចឹងបងប្អូនសូមរីកខមមិនថាចូលបង្កើតជំងឺស្នាមញញឹមឲ្យបានច្រើនចានៅពេលដែលយើងមានទុក្ខលំបាកនៅពេលដែលអត់សុខចិត្តចូលរកមនុស្សម្នាក់មកពិភាក្សានៅពេលដែលយើងអត់រីករាយចូលរកមនុស្សម្នាក់ដែលយើងមានអារម្មណ៍ថាគាត់ជាមនុស្សសំខាន់តែមនុស្សសំខាន់ម្នាក់នេះចាគឺជាម្ដាយគឺជាប្តីល្អម្ដាយល្អចាបងប្អូនល្អចាមនុស្ស3នាក់នេះគឺជាអ្នកផ្ដល់ខមមិនល្អដល់ការពិភាក្សាល្អចាហើយអាចចាផ្អែកស្មារតីគាត់នឹងគ្រប់ពេលវេលាគ្រប់ថ្ងៃបានទៀតហើយអត់ហើយគាត់អាចយកសាច់រឿងនៅក្នុងជីវិតរបស់យើងណាយកទៅប្រាប់អ្នកណាយកទៅហែកហួរអ្នកណាទេអញ្ចឹងគេថានៅពេលដែលយើងមានសេចក្តីល្អកាលណាដែលយើងមានមេត្តានៅក្នុងខ្លួនជីវិតរបស់យើងនេះកាន់តែបរិបូរណ៍អញ្ចឹងហើយគេចូលចិត្តប្រើណាស់រឿងច្បាប់ស្រុកទាញប្រើឲ្យមានក្តីសុខក្នុងខ្លួនប្រើឲ្យមានអារម្មណ៍ថាមាត់នេះរីករាយរាល់ថ្ងៃចាមាត់នេះរីករាយរាល់ថ្ងៃទោះបីជាចាយើងមិនមានអ្វីជាធំធេងយើងមិនមានអ្វីជាដុំកំភុនក៏ដោយប៉ុន្តែក្តីសុខផ្លូវកាយរបស់យើងនេះគឺហូរចូលបងប្អូនដឹងអត់នៅពេលដែលមនុស្សយើងណាចារៀនចេះចែករំលែកនូវសេចក្តីល្អទៅកាន់មនុស្សទូទៅធ្វើឲ្យខ្លួនឯងហ្នឹងចារឹតតែខ្លាចទៅជាមនុស្សល្អបន្ថែមទៀតហើយចក្រវាលតែងតែរំពឹងថានៅពេលដែលអ្នកមានសេចក្តីល្អនៅក្នុងខ្លួននៅពេលដែលអ្នកមានបំណងប្រាថ្នាល្អនៅក្នុងខ្លួនការនិយាយល្អការធ្វើល្អការសេពគប់ល្អចាអ្នកនឹងខ្លាចទៅជាមនុស្សម្នាក់ដែលគេស្រឡាញ់ហើយរាប់រកនៅក្នុងចាកលៈទេសៈទាំងអស់អញ្ចឹងបងប្អូនការធ្វើអំពើល្អមិនចាំបាច់តបស្នងពីអ្នកណាទេគ្រាន់តែយើងធ្វើអំពើល្អទៅវាបានហើយគ្រាន់តែយើងធ្វើអំពើល្អទៅមានអារម្មណ៍ថាអូខេគឺយើងសុខហើយបងប្អូនកុំធ្វើអំពើល្អហើយឬក៏កុំធ្វើបុណ្យហើយដោយយើងមិនសុខឬក៏បងប្អូនធ្វើបុណ្យហើយដែលមានអារម្មណ៍ថាអូវាយ៉ាងនៅក្នុងខ្លួនណាជាពិសេសការធ្វើបុណ្យបងប្អូនចុះបើសិនជាបងប្អូនធ្វើបុណ្យហើយមានអារម្មណ៍ថានៅក្នុងខ្លួនជាខកបំណងណាអូខេចឹងបងប្អូនមិនធ្វើទេពីព្រោះបុណ្យនេះអត់នាំលៀបទេពេលខ្លះនាំហានិភ័យមកយើងទៀតចាអញ្ចឹងគ្រប់ការចែកចេញពីសទ្ធាចែកចេញពីក្នុងចិត្តណាចាឲ្យបងប្អូនធ្វើការងារអីទៅក៏មានអារម្មណ៍ថាសុខចិត្តបងប្អូនធ្វើការងារអីទៅក៏ជោគជ័យដែរមនុស្សដែលមានសេចក្តីល្អមនុស្សដែលមានចិត្តបុណ្យចាមនុស្សដែលចេះចែករំលែកបងប្អូនចាវាសនារបស់យើងកាន់តែរត់រយយើងល្អទៅចាល្អទៅចាធ្វើយ៉ាងនេះចូលចិត្តមើលសិទ្ធិច្រើនតែគាត់មានលុយហើយគាត់ចេះចែករំលែកគាត់ក្តីស្រឡាញ់ពីមុនគាត់មិនមែនជាអ្នកមានអ្នកបកកាយទេតែគាត់ថាពេលដែលពេលវេលាមួយហើយមកដល់គឺគាត់មានជីវិតបែប high soul ហ្មងតែគាត់មានជីវិតមួយបែបឡានៅក្នុងជីវិតចឹងគេហៅថាមនុស្សយើងចេះជួយចេះសង្គ្រោះគឺការថាចក្រវាលឬក៏មេឃដីគឺជួយជុំជ្រែកយើងហ្មងចាថ្ងៃនេះខ្ញុំធ្វើការចែករំលែកចាវីដេអូនេះជូនបងប្អូនគេហៅថាយើងមានសេចក្តីស្ងប់ចាចេះចែករំលែកចេះដឹងគុណធ្វើឲ្យយើងចាមានរឿងល្អហើយសម្រាប់បងប្អូនដែលចូលចិត្តជាមួយនឹងវីដេអូរបស់ខ្ញុំណាចាលេខជួយចុច like ហើយ share ហើយចាំតាមដានជាមួយនឹងវីដេអូក្រោយៗទៀតចាវីដេអូខ្ញុំចូលចិត្តចែករំលែកនៅសេចក្តីល្អនាំឲ្យយើងមានសេចក្តីថ្លៃថ្នូរចាពុពេញទៅដោយអ្នកគោរពស្រឡាញ់ចារាប់អានច្រើន